សូមចូលរួមសោកស្ដាយផងព្រះសង្ឃសៅលិញចិនដែលនិមន្តមកកម្ពុជាលើកមុនជួបគ្រោះថ្នាក់សុគតក្នុងប្រជជន21ព្រះវស្សាព្រះតេជគុណស៊ីយ៉ាងហិនដែលគេស្គាល់ថាជាព្រះសង្ឃសៅលិញសង្ហាបំផុតនៅក្នុងប្រទេសចិនដែលបាននិមន្តមកកាន់ប្រទេសកម្ពុជាទស្សនាប្រាសាទអង្គរវត្តកាលពីប្រមាណខែមុនពេលនេះបានជួបគ្រោះថ្នាក់ចរាចរណ៍សុគតក្នុងប្រជជនមីយុ21ព្រះវស្សានេះបើយោងតាមសារព័ត៌មានក្នុងស្រុកចិនបានចុះផ្សាយយ៉ាងព្រោងព្រាតមុននេះបន្តិចយ៉ាងណាក៏ដោយយោងតាមសេចក្តីរាយការណ៍នៅថ្ងៃទី9សីហាដោយដកស្រង់ពីប្រភពក្នុងរង្វង់មិត្តភ័ក្តិប្រសង់សៅលិញបានបញ្ជាក់ថាយីហ្វឹងបានបើកឡាននៅព្រលឹមថ្ងៃទី7ហើយជាអកុសលបុកពីក្រោយឡានដឹកទំនិញធុនធំមួយនៅលើផ្លូវស៊ូយ៉ង Expressway ក្នុងទិសដៅទៅវិនស៊ូខេត្តស៊ីជៀងបន្ទាប់ពីបានជួបគ្រោះថ្នាក់ក្រុមគ្រូពេទ្យនៅទីបំផុតប្រតិជនសគុតនៅម៉ោងប្រមាណ 0:53 នាទីព្រឹកឈានចូលថ្ងៃទី8ខែសីហាឆ្នាំ2024ក្នុងជនមាយុ21ព្រះវស្សាព្រះសង្ឃមួយអង្គនេះត្រូវបានគេស្គាល់ថាជាព្រះសង្ឃដ៏សង្ហានិងមានភាពល្បីល្បាញក្នុងរឿងភាគទូរទស្សន៍ Go to the Mountain and See ក្នុងឆ្នាំ2024ព្រមទាំងដើរតួក្នុងរឿង Old Tom Win ទៀតផងឈ្មោះព្រះសង្ឃយីហ្វឹងឬយានហឹងជាសង្ឃចំនួនទី34នៃប្រាសាទសៅលិញដោយសារតែភាពល្បីល្បាញដ៏សង្ហានិងសកម្មភាពរហ័សរហួននៃក្បាច់គុណសៅលិញលើគណៈនៃផ្ទាល់ខ្លួនដែលមានអ្នកគាំទ្ររាប់លាននាក់នៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមសំខាន់ៗផងដែរបាទព្រឹទ្ធមិត្តជាទីគោរពរាប់អានបាទនេះព្រះសង្ឃមួយអង្គដែលនិមន្តមកកាន់ប្រទេសកម្ពុជាហើយបានមកទស្សនានៅប្រាសាទអង្គរវត្តនោះពេលនេះគឺបានសគត់ទៅហើយដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ហើយគ្រោះថ្នាក់ចរាចរណ៍នេះគឺព្រះសង្ឃអង្គនេះបានជិះរថយន្តបុកគូតឡានដឹកទំនិញធុនធំពីក្រោយបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរនិងបានបញ្ជូនទៅជួយសង្គ្រោះប៉ុន្តែជាអកុសលក៏បានសគត់នៅវេលាម៉ោង 00:53 នាទីព្រឹកឈានចូលថ្ងៃទី8ខែសីហាឆ្នាំ2024បាទហើយក៏សូមចូលរួមរំលែកទុក្ខចំពោះមរណភាពនៃព្រះសង្ឃសៅលិញមួយអង្គនេះផងដែរក៏ព្រោះថាវត្តមាននៃការនិមន្តមកកាន់ប្រទេសកម្ពុជាហើយបានទស្សនាប្រាសាទអង្គរវត្តនិងបានបង្ហាញពីបេតិកភណ្ឌពិភពលោករបស់កម្ពុជាទៅដល់ពិភពលោកឲ្យបានស្គាល់កាន់តែច្បាស់អំពីប្រទេសកម្ពុជាផងដែរនោះគឺថាសូមឲ្យវិញ្ញាណខណ្ឌរបស់ព្រះសង្ឃអង្គនេះបានទៅកើតនៅក្នុងឋានសុគតិភពកុំបីឃ្លៀងឃ្លាតឡើយបាទចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះហើយយើងងាកមកចាប់អារម្មណ៍ទៅនឹងអត្ថបទព័ត៌មានថ្មីមួយទៀតដែលនិយាយអំពីថ្ងៃទី8ខែ8វិលាជ័យផនសផារីនិងស្វាមីសម្ពោធរោងចក្រសិប្បកម្មក្រោយសាងសង់អស់កន្លះឆ្នាំបាននិយាយអំពីជីវិតឯកជនរបស់តារាស្រីផនសផារីនិងគ្រួសារប៉ុន្មានឆ្នាំចុងក្រោយនេះកាន់តែកាក់កប់ខ្លាំងរស់នៅក្នុងជីវិតយ៉ាងអភិជនលើកំណើទ្រព្យដែលបានពីការចាប់ដៃគ្នារកស៊ីរវាងប្តីប្រពន្ធទាំងពីរមានមុខចំនួនពេញដៃយ៉ាងណាមិញថ្មីៗនេះជីវិតគូរបស់តារាស្រីផនសផារីបានធ្វើឲ្យមហាជនពិតជាមានការចាប់អារម្មណ៍ជាខ្លាំងខណៈស្ងាត់ស្ងាត់ចូលឆ្នាំថ្មីភ្លាមគេបានឃើញអ្នកនាងផនសផារីបង្ហាញផ្ទះវីឡាដ៏ធំស្កឹមស្កៃតម្លៃរាប់សិបម៉ឺនដុល្លារនិងឡានទំនើបក្បែរលានដុល្លារយ៉ាងណាមិញក្រោយពីមានមុខចំនួនក្នុងដៃរួចស្រេចហើយនោះកាលពីដើមឆ្នាំ2024អ្នកនាងផនសផារីនិងស្វាមីក៏បានបង្ហោះសារបង្ហាញពីការពង្រឹងចំនួនថ្មីរបស់ខ្លួនដែលបានធ្វើការសែនក្រុងបាលីសង់រោងចក្រអាជីវកម្មមួយកន្លែងយ៉ាងធំផងដែរដល់ឡាយនៅថ្ងៃទី8ខែសីហាឆ្នាំ2024នេះអ្នកនាងផនសផារីនិងស្វាមីបានធ្វើពិធីក្រុងបាលីសម្ពោធសិប្បកម្មថ្មីរបស់ខ្លួនបន្ទាប់ពីបានសាងសង់អរយៈពេលជាកន្លះឆ្នាំក្នុងនោះសិប្បកម្មរបស់អ្នកនាងគឺមានការដំឡើងត
ាមស្តង់ដារដោយមានរោងចក្រផលិតដោយផ្ទាល់នៅក្នុងក្រុងភ្នំពេញតែម្ដងក្នុងនោះដែរមហាជននិងមិត្តសិល្បៈបានចូលរួមអបអរសាទរព្រមទាំងសរសើរដល់គូស្វាមីវ័យក្មេងមួយគូនេះតាមពិតជាអ្នកពូកែរកស៊ីទីផង។